ជាសង្គ្រមនឹងជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីចាវិលជួបគ្នាម្ដងទៀតហើយជាមួយនឹងព័ត៌មានថ្មីថ្មីជាបន្តទៀតចាដែលមានចំណងជើងថាពុទ្ធោជនសង្ស័យទើបដាច់ចិត្តទម្លាយមូលហេតុចាទី2ដែលឈានដល់កើតរឿងបែបនេះចាំមិនទៅដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយ Subscribe រូបបណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរចាជាជាប្រិយមិត្តជាច្រើនបានដឹងចាជ្រាបហើយថានៅថ្ងៃទី5ខែមេសាឆ្នាំ2021ក្រុមសមត្ថកិច្ចនិងអង្គភាពការពារកុមារចា CPU ធ្វើការស្រាវជ្រាវរហូតឈានដល់ការឃាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះអ៊ុនភីមុនចាភេទប្រុសអាយុ30ឆ្នាំជនជាតិខ្មែរនៅចំណុចវត្តជ្រោយអំពិលភូមិជ្រោយអំពិលសង្កាត់ក្បាលកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញចាប់ពាក់ព័ន្ធករណីរំលោភសម្រាប់កាលពីថ្ងៃទី31ខែមីនាឆ្នាំ2021នៅចំណុចដីឡូគ្មានលេខចាប់ផ្លូវថៃកើភូមិបោះអង្គញ1សង្កាត់ព្រែកឯកខណ្ឌច្បារអំពៅចាដែលតាមចម្លើយជនសង្ស័យខាងលើបានសារភាពថានៅថ្ងៃទី31ខែមីនាឆ្នាំ2021ខ្លួនពិតជាបានធ្វើសកម្មភាពរំលោភហើយវាយសម្លាប់ជនរងក្រោះឈ្មោះជាប៊ុនហេងភេទប្រុសអាយុ10ឆ្នាំចាស់ជនជាតិខ្មែរនៅចំណុចកន្លែងកាត់ហេតុខាងលើដែលត្រូវជាជីដូនមួយចាស់សាច់ថ្លៃរបស់ខ្លួនចាស់ពិតប្រាកដមែនចាស់មូលហេតុដែលខ្លួនវាយសម្លាប់ក្មេងរងក្រោះខាងលើដោយសារពីមុនចាំមកក្រុមគ្រួសារក្មៃរងគ្រោះធ្លាប់មើលងាយខ្លួនថាជាមនុស្សខ្ជិលគ្មានការងារធ្វើចាទៅកាត់ជាគំនុំចាគុំគួនក្នុងចិត្តរហូតដល់ថ្ងៃទី31ខែមីនាឆ្នាំ2021ខ្លួនក៏មានគម្រោងចាយកក្មៃរងគ្រោះទៅរំលោភឲ្យនៅវេលាម៉ោងប្រហែល15នឹង00នាទីខ្លួនបានដឹងថាក្មេងរងគ្រោះបានយកត្រីទៅពន្លែងក្នុងស្រះមុខវត្តជ្រោយអំពិលចាទៅខ្លួនបានជិះម៉ូតូម៉ាក MSX ពណ៌សស្លាកលេខភ្នំពេញ1FG8384ទៅយកក្មេងរងគ្រោះដោយលួងលោមក្មេងរងគ្រោះថាទៅទិញប្រហិតនៅម្ដុំរោងចក្រ Tiger ជាយ៉ាងណាមិញក្រោយពីទិញប្រហិតរួចខ្លួនបានជិះដប់ចាក្មេងរងគ្រោះទៅមុខបន្តទៀតដោយញ៉ាំប្រហិតនៅលើម៉ូតូតែម្ដងចាពេលកំពុងជិះម៉ូតូនោះក្មេងរងគ្រោះបានវាយក្បាលខ្លួនលេងចំនួន2ដៃដែលបង្កឲ្យខ្លួនកាន់តែមានកំហឹងថែមឡើងបន្ទាប់មកខ្លួនបានជិះម៉ូតូទៅឈប់នៅកន្លែងកាត់ចាហេតុខាងលើហើយខ្លួនបាននិយាយលួងលោមបញ្ចុះបញ្ចូលក្មេងរងគ្រោះចាឲ្យចុះទៅបេះក្រអៅឈូកចាពេលចូលទៅដល់កន្លែងស្ងាត់ខ្លួនក៏ធ្វើសកម្មភាពចាស្រាប់ខោតែក្មេងរងគ្រោះចាប្រកែកមិនព្រមចាឃើញឱកាសស្ងាត់ខ្លួនក៏វាយក្មេងរងគ្រោះចំនួន2ដៃមិនឲ្យតដៃរួចហើយកាច់មែកឈើទំហំប៉ុនចាកដៃចាក្មេងវាយក្បាល2ដងលើចា2ដងឈើនឹងចាក់ត្រង់ពោះក្មេងចារងគ្រោះបណ្ដាលឲ្យស្លាប់ទើបខ្លួនធ្វើសកម្មភាពរំលោភចាម្ដងទៀតតែដោយសារភ័យពេកមិនបានសម្រេចកាមចានោះទេចាខ្លួនក៏គេចចេញពីកន្លែងកាត់ហេតុចាមកសំងំក្នុងផ្ទះនៅក្រោយចាវត្តជ្រោយអំពិលចាដូចជាគ្មានរឿងអ្វីកាត់ឡើងចាបច្ចុប្បន្ននាយកចានាយកដ្ឋាននគរបាលព្រហ្មទណ្ឌបានប្រកល់ជនសង្ស័យនិងវត្ថុតាងចាឲ្យទៅអធិការដ្ឋាននគរបាលច្បារអំពើកសាងសំណុំរឿងចាតាមនីតិវិធីចាចាតបតខ្លឹមសារព័ត៌មានខ្លីនឹងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងសូមអរគុណសូមជម្រាបលា